video nàyបង្ហាញពីរបៀបនៃការបដូរ color sum របស់ VSCode អញ្ចឹងដូចដែលយើងឃើញហើយនេះគឺជា data sum data plus sum របស់ Visual Studio Code ដែលជា default sum អញ្ចឹងយើងអាចធ្វើការផ្លាស់ប្ដូរតាមរយៈការចូលទៅ file preference ហើយបន្តមកទៀតគឺយើងចូលទៅ sum ហើយ color sum អញ្ចឹងនៅ command palette នេះគឺ data sum អញ្ចឹងយើងអាចធ្វើការផ្លាស់ប្ដូរឬក៏ preview ដោយចុចសញ្ញាព្រួយនៅលើ keyboard យើងឡើងលើឃើញ data modern data Visual Studio Code base Solarize Live Quiet Live Live Plus ហើយ Live Modern Live Visual Studio Code ហើយខ្ញុំមួយចុងក្រោមអញ្ចឹងមានដូចជា can be dark monokai ហើយ monokai dim red អូខេ Solarize dark អូខេ Tomorrow night blue dark high contrast light high contrast អស់ហើយអញ្ចឹងយើងមានបន្តទៀតយើងអាច browse additional sum ណាអញ្ចឹងយើង search ចេញមកហើយគឺដែលមានទាំងអស់នៅក្នុងហៅថា marketplace របស់ Visual Studio Code យើងអាចជ្រើសរើសមួយណាដែលយើងពេញចិត្តតែឥឡូវខ្ញុំនឹង introduce មួយគឺ sum ដែលខ្ញុំទៅតែ modify រួចគឺមានឈ្មោះថា Monokai X ប្រហែលឈ្មោះ Monokai X នេះគឺខ្ញុំដាក់ជា concept ថាជា extension ឬក៏ extract data ទៅលើ Monokai Aura ទេបាទអញ្ចឹងដោយសារឈ្មោះមានច្រើន search Monokai X ទៅគឺពិបាក browse រកអញ្ចឹងយើងអាច search តាម ID របស់ publisher វិញគឺដាក់ឈ្មោះខ្ញុំ SAYOL អូខេជាងាយស្រួលរកយើងអាច select ហ្នឹងបាទអញ្ចឹងវាឲ្យ preview ប៉ុន្តែយើងអត់ទាន់ install ទេហ្នឹងគឺនឹងទាមទារយើង install អូខេឥឡូវគាត់ preview ឃើញ color តាមហ្នឹងយើង cancel ចោលសិនទៅអញ្ចឹងទៅដាក់ធម្មតាចឹងយើងអាច search តាម ID ក៏បានដែរគឺយើងចូលទៅ extension แล้วចុច Ctrl Shift X ឬក៏ click ទៅលើប៊ូតុងមួយនេះតែម្ដងប៊ូតុង extension ហើយ search តាម ID ថា add id ចុច2 sayol.monokai-x ឬក៏លុបនឹងចោលហើយ search ឈ្មោះខ្ញុំហ្នឹងនេះគឺ extension ដែលបាន install ហើយទេចឹងអាចវាយ sayol តមកឃើញមួយហ្នឹងឯងខ្ញុំតាមហ្នឹងចឹងយើងចុច click install តប install ហើយវានឹងឲ្យយើងជ្រើសរើសហើយរវាង data x សំទោស data plus ហើយនិង monokai x អញ្ចឹងជ្រើសរើស monokai x អូខេយើងទៅមើល color ឡើងវិញនេះគឺក្រោយការផ្លាស់ប្ដូររបស់យើងអូខេបាទអញ្ចឹងរបៀបការផ្លាស់ប្ដូរ sum មានប៉ុណ្្នឹងខ្ញុំបញ្ចប់ប៉ុណ្្នឹង